ពេលរសៀលបន្តិចទៅសម្តេចព្រះមហាក្សត្រិយនីជាអមតៈជីវិតលើត្បូងដោយមានសម្តេចព្រះអព្ភយុវរាជបានដង្ហែស្ដេចយាងមកដល់ព្រះមេរុហើយថ្វាយបង្គំព្រះបរមសពព្រះតង66អង្គត្រូវនឹងព្រះជន្មាយុគម្រប់66ព្រះវស្សានៃព្រះអង្គស្វាយព្រះសត្តបត្តកប្រជារាស្ត្រខ្មែរទាំងមូលមានសេចក្តីសោកស្ដាយជាទីបំផុតចំពោះព្រះប្រយមហាកសត្រប៉ុន្មាននាទីមុននឹងសោយព្រះទីវង្គតប្រការណាជាអមចាស់ជីវិតនៅត្បូងព្រះនៅមានព្រះសតិសម្បញ្ញញ្ញៈតាមគន្លងគោព្រះអង្គព្រះបានបញ្ចេញនៅព្រះបន្ទូលសូរសីហនីតាសពពុទ្ធានុភាវេនៈសពធម្មានុភាវេនៈសពសង្ឃានុភាវេនៈសពធម៌ទាំង3បាននេះហើយពេលនេះវេជ្ជបណ្ឌិតសូមបរិយាទានថ្វាយព្រះអស្ចារ្យតែព្រះមានព្រះរាជអង្ការតបវិញថាចាក់ឆ្នាំធ្វើអ្វីទេប្រលឹងចេញទៅបាត់ប្រលឹងចេញទៅតាមព្រះពុទ្ធបាត់ទៅហើយរបៀបព្រះរាជពិធីថ្ងៃទី3និងថ្ងៃទី4សុទ្ធតែដូចថ្ងៃទី2ថ្ងៃទី5គឺជាថ្ងៃនៃព្រះរាជពិធីថ្វាយព្រះភ្លើងព្រះបរមសពបានអញ្ជើញស្ដេចយាងពីព្រះមហាបញ្ចាហើយបានហែទៅតម្កល់ក្នុងថែវខាងលិចព្រះមេរុដើម្បីថ្វាយគង់ក្នុងព្រះកោដ្ឋក្លឹមច័ន្ទហើយនឹងរើរៀបគ្រឿងជន់សម្រាប់ថ្វាយព្រះភ្លើងyou.
ព្រះរាជាបរិក្ខាផ្សេងៗសម្រាប់ព្រះអង្គនាយយុវ័នហុកប្រាំមួយរូបនឹងចូលបួសមុខភ្លើងដើម្បីថ្វាយប្រមូលបញ្ញារាសីថ្វាយចំពោះព្រះវិញ្ញាណក្ខន្ធនៃព្រះបរមសព ដោយមានឯកអគ្គរដ្ឋទូតនៃព្រះរាជអាណាចក្រអង់គ្លេសនិងភរិយាឯកអគ្គរដ្ឋទូតនៃសហរដ្ឋអាមេរិកនិងភរិយា ឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋហ្វីលីពីនឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋអារ៉ាប់រួមឯកអគ្គរដ្ឋទូតនៃប្រទេសភូមានិងភរិយាព្រះរាជពិធីថ្វាយព្រះភ្លើងចាប់ផ្ដើមធ្វើឡើង សម្តេចព្រះមហាក្សត្រិយនៃជាអម្ចាស់ជីវិតលើត្បូងស្ដេចយាងថ្វាយការក្លំចាំងបន្តមកសម្តេចព្រះឧបយុវរាជ រួចទៅសម្តេចក្រមព្រះស៊ីសុវត្ថិមុនីរេត Thank you.
ព្រះរាជវង្សានុវង្សបន្តមកទៀតអង្គទូតនានានិងភរិយាតបមុខមន្ត្រីបានអញ្ជើញស្វែងការក្លឹមច័ន្ទបន្តបន្តដោយសេចក្តីសង្វាយហើយនៅសេចក្តីគោរពដោយព្រះវិញ្ញាណខន្ធនៃព្រះបរមសពទៅបានមកដល់នាយទាហានកងទ័ពខេមរៈភូមិន្ទសម្តេចព្រះមហាក្សត្រីនៃជាអម្ចាស់ជីវិតលើត្បូងបានស្ដេចយាងស្វាយព្រះទៅដោយមានសម្តេចព្រះអុបយុវរាជបានដង្ហែអមពេលនេះសម្តេចព្រះមហាក្សត្រិយនីទ្រង់ស្វាយព្រះភ្លើងស្ទល់ព្រះខោះកាំភ្លើងធំបានបាញ់101ណាត់ក្នុងពេលស្វាយព្រះភ្លើងក៏ជាពលរដ្ឋនៅរាជធានីហើយនឹងក្នុងព្រះរាជអាណាចក្រទាំងមូលបានបញ្ចេញកាយវិការគោរពមួយនាទីដល់ព្រះវិញ្ញាណខន្ធព្រះបរមសពនិងភរិយាបានក្រាបថ្វាយបង្គំលាសម្តេចព្រះមហាក្សត្រិយនីដែលទ្រង់គង់នៅក្នុងព្រះពន្លាពេលនោះសម្តេចព្រះអុបយុវរាជទ្រង់ព្រះរាជទានដល់អង្គទូតគ្រប់គ្រប់រូបនិងភរិយានៅមេដៃនេះដែលមានចម្លាក់ព្រះភ័ក្រនៃព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសុរាម្រិតម្ខាងហើយម្ខាងទៀតរូបព្រះមេរុដើម្បីថ្វាយព្រះកុសលចំពោះព្រះវិញ្ញាណខន្ធព្រះបរមសពសម្តេចព្រះមហាក្សត្រិយនីទ្រង់ព្រះមេត្តាដោះលែងមនុស្សទោសចំនួន485នាក់ដោយទ្រង់មានព្រះរាជសវណ្ណីប្រដែប្រដៅសូមឲ្យពលរដ្ឋកូនចៅផ្លាស់គំនិតចាស់ចោលចេញហើយតាំងគំនិតជាថ្មីដើម្បីឲ្យបានពេញលក្ខណៈជាពលរដ្ឋត្រឹមត្រូវThank you.
នៅមុខព្រះមេរុខាងកើតនាគយុវ័ន 66រូបបួសនៅមុខភ្លើងដើម្បីប្រមូលបញ្ញារាសីថ្វាយចំពោះព្រះវិញ្ញាណខន្ធនៃព្រះបរមសព ព្រះរាជបុត្រានៃសម្តេចសហជីវិនមួយព្រះអង្គបានទ្រង់ព្រះភ្នោះនៅមុខព្រះអគ្គីក្នុងចំណោមនាគ 66រូបពុទ្ធសាសនិកជនវៀតណាមដែលមាននៅក្នុងរាជធានីបានចូលរួបរួមសូត្រព្រះធម៌ថ្វាយដោយព្រះវិញ្ញាណខន្ធនៃព្រះបរមសព ថ្ងៃទី 6នៃព្រះរាជពិធីថ្វាយព្រះភ្លើងគឺថ្ងៃរឹកព្រះបរមអដ្ឋិក្រោមព្រះរាជាធិបតីភាពនៃសម្តេចព្រះមហាក្សត្រិយានីនិងសម្តេចព្រះប្រមុខរដ្ឋ ក្រោយពិធីជាផ្លូវការហើយព្រះសង្ឃថ្វាយពរទឹក Thank you.
Rujuk ke Samdaj Prakopayu Wari, Prong Anceng, Sedajian Prakathek,